ខ្ញុំបញ្ញាថ្ងៃនេះមកបរៀនពីក្បាច់ហាត់ប្រាណបែបហិតហិតនឹងជាគេគឺជាក្បាច់ហាត់ប្រាណដែលប្រើពេលវេលាតិចប៉ុន្តែដល់ថប់អស់ខ្លាញ់បានល្អស្មើនឹងអ្នកដែលគាត់ហាត់ប្រាណប្រើពេលយូរយូរដែរដោយហិតយើងនឹងធ្វើទាំងអស់ក្នុងវីដេអូនេះយើងនឹងធ្វើទាំងអស់10ក្បាច់ក្នុងមួយក្បាច់យើងធ្វើ45វិនាទីហើយយើងនឹងសម្រាប់15វិនាទីតោះឥឡូវយើងមកចាប់ផ្ដើមធ្វើទាំងអស់ចាប់ផ្ដើមដំបូងចាំយើងមកនាំគ្នាមកវ៉ាមអាប់រាងកាយសិនមុននឹងយើងចាប់ផ្ដើមហាត់ប្រាណចាប់ផ្ដើមក្បាច់ទី1ចាំពីចាក់សម្រាប់ក្បាច់នេះឲ្យយើងលោតទាំងអស់45វិនាទីហើយយើងនឹងសម្រាប់15ចាប់នៅក្បាច់ទី1ហើយយើងមកសម្រាប់15វិនាទីសិនក្បាច់ទី2បាត់គីគីក្បាច់នេះឲ្យយើងលោតឲ្យព្យាយាមលើកជើងឲ្យខ្ពស់យើងនឹងធ្វើ45វិនាទីដូចគ្នាសម្រាប់15វិនាទីយើងមកត្រៀមធ្វើក្បាច់ទី3ទាំងអស់គ្នាសម្រាប់ក្បាច់ទី3គឺក្បាច់ Scott ឲ្យយើងព្យាយាមក្បាច់ជង្គង់របស់ហួរចុងជើងជើងយើងកថែកឲ្យស្មើស្មារបស់យើងThank you.
ម្រាប់ក្បាច់ទី4ឡើងឲ្យយើងបោះជើងឈានទៅមុខព្យាយាមក្បាលជង្គង់កុំឲ្យហួសចុងជើងដូចគ្នាក្បាច់ទី5នេះក្បាច់ B2 ក្បាច់នេះវាជួយធ្វើយើងដុតជាតិខ្លាញ់បានល្អមែនទែនឲ្យយើងឈានជើងឆ្វេងស្ដាំមកជិតខ្លួនរបស់យើងហើយព្យាយាមបើកជើងហើយលោតបើសម្រាប់អ្នកលោតអត់បានអាចគ្រាន់តែងើបមកតែម្ដងក៏បានមិនបាច់បាយទី6នេះធាក់កង់ឲ្យយើងយកកាញ់ដៃយើងច្រត់ហើយប្រឹងក៏ពោះសម្រាប់សិន15វិនាទីក្អីបន្ទាប់បែកិនឲ្យយើងកថាជើងយើងឲ្យស្មើស្មារបស់យើងដូចគ្នាហើយបិឈរជង្គង់បន្ទាប់មកយើងលើកតាគៀកយើងឡើងពេលដែលយើងលើកតាគៀកឲ្យយើងទៅបៀតតាគៀកយើងផង
បីបន្ទាប់ខ្សែផ្លាំងក្បាច់នេះឲ្យយើងច្រត់កែងដៃកែងដៃយើងដាក់ស្មាស្មារបស់យើងកុំឲ្យទៅមុខពេកកុំឲ្យទៅក្រោយពេកហើយព្យាយាមឲ្យខ្នងយើងត្រង់សម្រាប់15វិនាទីសិនហើយយើងមកចាប់ផ្ដើមធ្វើក្បាច់បន្ទាប់ក្បាច់បន្ទាប់ Mountain Climber ក្បាច់នេះវានឹងជួយដល់ក្បាលពោះរបស់យើងឲ្យយើងទាញជង្គង់មកអុកនឹងក្បាលពោះរបស់យើងហើយយើងធ្វើទាំងអស់45វិនាទីបាញ់នេះបើសិនយើងហៅឲ្យងាយចាំងាយយើងថាក្បាច់ឡើងភ្នំក៏បាននេះក្បាច់បន្ទាប់ crane ក្បាច់នេះឲ្យយើងប្រឹងលើកខ្លួនឡើងលើកជើងជើងយើងត្រង់ព្យាយាមឲ្យត្រង់ផុតក្បាច់នេះនឹងជួយដល់ក្បាលពោះរបស់យើងចាប់ហើយទាំង10ក្បាច់សម្រាប់ការហាត់ប្រាណបែបភីតនេះវានឹងជួយធ្វើយើងដុតជាតិខ្លាញ់បានល្អមែនទែនអញ្ចឹងហើយកុំភ្លេចយកទៅធ្វើទាំងអស់យើងមិនខ្លាចដែរអ្នកទាំងអស់គ្នាទាំង10ក្បាច់ហ្នឹងកុំភ្លេចធ្វើហើយបើថាបានលទ្ធផលមិនអាចខមមិនប្រាប់នៅខាងក្រោមឃ្លីបវីដេអូនឹងបានហើយបើថាចូលចិត្តវីដេអូកុំភ្លេចแชร์យកទៅឲ្យមិត្តភក្តិរបស់យើងផងហើយបើសម្រាប់អ្នកដែលតាមដាននៅក្នុង YouTube អាចបើចង់តាមដានបន្ថែមនៅក្នុង Page អាចតាមដាននៅក្នុង Page ឈ្មោះថា VR Fit ចាខ្ញុំដាក់អក្សរនៅខាងក្រោមនេះឲ្យ